សម្ដេចនាយជោហ៊ុនសែនអំពាវនាវឲ្យអ្នកបង្កើតក내នៃ TikTok ដោយប្រើឈ្មោះនិងរូបថតរបស់សម្ដេចដែលមាន Follower 314k មកជួបដើម្បីសុំយកមកគ្រប់ក្រងវិញព្រមទាំងផ្ដាល់ទូនាទីជាជំនួយការសម្ដេចសម្ដេចនាយជោហ៊ុនសែនជារដ្ឋមន្ត្រីនៃកម្ពុជានៅវេលាថ្ងៃត្រង់ថ្ងៃទី29ខែមិថុនាឆ្នាំ2023នេះបានផ្ញើសារសំឡេង តាមរយៈ Telegram ទៅកាន់អ្នកដែលបានបង្កើតគណនី TikTok ដោយប្រើប្រាស់ឈ្មោះរបស់សំដាញ់ដើម្បីមកជួបនិងសុំយកមកគ្រប់គ្រងវិញដោយសម្ដេចមើលឃើញថាអ្នកដែលបង្កើតនេះគ្មានចេតនាអាក្រក់នោះទេចាសសូម admin ដែលកាន់គណនី TikTok មានឈ្មោះសំដាញ់ដេជោជាមួយនឹងរូបភាពសំដាញ់មានអ្នក follower ចំនួន 314k សូមតេតតងមកសំដាញ់ហើយក៏សំដាញ់ចង់យកគណនី TikTok នេះដើម្បីគ្រប់គ្រងជាពិសេសទៀតគឺនឹងផ្ដល់ការងារមួយ ធ្វើជាជំនួយការរបស់សំដេចថែមទៀតផងឱកាសល្អមកដល់ហើយដោយសារតែកអ្នកដែលគ្រប់ក្រងកណៈនៃ TikTok នេះឃើញថាมันមានចេតនាអាក្រក់ណាមួយមកកាន់សំដេចនោះឡើយចាអរគុណច្រើនព្រមទាំងអស់គ្នាទាក់ទងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា